ចាំមុននឹងជម្រាបជូននៅព័ត៌មាននេះខ្ញុំសូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីគឺទឹកដោះគោប៉ាក់ឆុងទឹកដោះគោប៉ាក់ឆុងជាទឹកដោះគោស្រស់ 100% នាំចូលពីប្រទេសថៃមានរសជាតិឆ្ងាញ់ញ៉ាំបានគ្រប់វ័យបង្កើនការចងចាំក៏ដូចជាឆ្អឹងរឹងមាំបង្កើនក្នុងការលើកកម្ពស់ពិសេសទប់ស្កាត់រាល់ជំងឺផ្សេងៗមិនឲ្យមកបៀតបៀនអរគុណជាបន្តដល់នំពងទាម៉ាហេរ៉ូជានំពងទានាំចូលពីប្រទេសម៉ាឡេស៊ីមាន6រសជាតិឆ្ងាញ់ឆ្ងាញ់ផ្សេងពីគ្នានំពងទាម៉ាហេរ៉ូឈ្ងុយឆ្ងាញ់ញ៉ាំហើយចង់ញ៉ាំទៀត